đâm đang lõ đâm đang lõ mặc đà là hai rót tháp phía ba cái sầm rú đây đầm bon tần lê sáp chất pi mơn hai tá chuôn đò bạch chưa bờ rót mui cái bia mà phải prám mơn cửa xa sơ va cung pre mật vơ mò can nè ti bò miền thay thay pi channel youtube admin stang đá có đôi chia facebook page admin stang đá nơi cái nông dịch cái đây thay lai sa pi xe sơ đây pi băng tần lê sáp ngày tìm mà phải prám pi khai u sập hiền ní sắm đa gia kẹ mô hà xe nà bà đây để chú hôn sáyên nì dù ở rõ thăm trái này bà rì rì chìa nà chạ Campuchia miền bà sát thá tẹo tô nâng ca áp hì rẹ nâng ca rìp chóm trô trùng sắm bà rà bà chìa kạ xe có ở rõ thạp hì bà kết cù kà ta bí tì mùi cư ca áp hì rẹ tì bì có trời kết bà chìa bà rõ đáy ở rù nâng đồng bà nụ khăn ông này nì rõ thạp hì bà kai sắm rù đầy đồng bà nụ tùn lê sạp ជួនប្រជាពលរដ្ឋនឹងកែសម្រួលពីតំបន់3ទៅតំបន់2ចំនួន11,850ពីរយបែបសិបពីរហិកតាជួនដល់ប្រជាពលរដ្ឋចំនួន11,250,300សបីគ្រួសារផងដែរសម្តេចនាយកហ៊ុនសែនបានសរបញ្ជាក់ទៀតថាសម្តេចបានចេញបទបញ្ជាដល់លោកឧបនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំបានដីនគររូបនីយកម្មនិងសំណង់ដែលជាប្រធានគណៈកម្មការសូរិយោដីថ្នាក់ជាតិរួមទាំងខេត្តជុំវិញបឹងទន្លេសាបធ្វើការកែសម្រួលដោយកែតម្រូវព្រំប្រទល់តំបន់3និងតំបន់2ចំនួន3ខេត្តទី1ខេត្តកំពង់ធំសម្រួលផ្ទៃដីចំនួន10,014ហិកតាចេញពីតំបន់2បញ្ចូលមកតំបន់មួយនៃបឹងទន្លេសាបជួនប្រជាពលរដ្ឋចំនួន9,144គ្រួសារនិងកែសម្រួលផ្ទៃដីទំហំ6,365ហិកតាស្មើនឹង2,025ក្បាលដីចេញពីតំបន់3ចូលតំបន់2នៃទន្លេសាបជូនប្រជាពលរដ្ឋចំនួន1,749គ្រួសារទី2នៅខេត្តបន្ទាយមានជ័យកែសម្រួលផ្ទៃដី55ហិកតាចេញពីតំបន់3ចូលមកបាទតំបន់2នៃទន្លេសាបជូនប្រជាពលរដ្ឋ22គ្រួសារនិងទី3ខេត្តពោធិ៍សាត់កែសម្រួលផ្ទៃដី3,448ហិកតាចេញពីតំបន់3ចូលមកក្នុងតំបន់2នៃទន្លេសាបជូនប្រជាពលរដ្ឋ1,638គ្រួសារសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាកាលពីម្សិលមិញសម្តេចបានចេញបទបញ្ជាឲ្យលោកជាសភារាបន្តពិនិត្យតទៅទៀតដែលមានគោលការណ៍2មកថ្លឹងថ្លែងទី1រវាងទន្លេសាបដែលត្រូវអភិរក្សទី2គិតដល់កត្តាមួយចំនួនតកតងនឹងកត្តាប្រវត្តិសាស្ត្រនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគូបញ្ជាក់ជូនផងដែរថាខេត្តចំនួន6ស្ថិតនៅព័ទ្ធជុំវិញបឹងទន្លេសាបដែលមានដូចជាខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំសៀមរាបបាត់ដំបងពោធិ៍សាត់និងខេត្តបន្ទាយមានជ័យកន្លងមកសម្ដេចបានចេញបទបញ្ជាទប់ស្កាត់និងបង្ក្រាបការទន្ទ្រានឲ្យយកដីព្រៃលិចទឹកនៃបឹងទន្លេសាបរដ្ឋាភិបាលបានបែងចែកទន្លេសាបជា3តំបន់តំបន់ទី1បាទជាតំបន់រស់នៅរបស់ប្រជាពលរដ្ឋដែលអាចរស់នៅនិងចុះបញ្ជីដីធ្លីផ្ដល់កម្មសិទ្ធិជូនប្រជាពលរដ្ឋទី2ជាតំបន់នៅចន្លោះតំបន់1និងតំបន់2អនុញ្ញាតប្រជាពលរដ្ឋចូលអាស្រ័យផលនៅក្នុងទីតាំងដែលធ្លាប់មានកន្លងមកតំបន់3ជាតំបន់ព្រៃលិចទឹកនិងជាតំបន់ការពារហាមឃាត់ការទន្ទ្រានដាច់ខាតអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនេះគឺជាដំណឹងថ្មីរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតកតងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា